បាទជាអស់ច្រើនហើយលេបចំណៃប៉ិនកូនដៃរួយដល់ឡើយបាទតាំងមីមួយនេះតាំងមីសាគូយ៉ាងថតតាមមួយនេះមុនបាទជាចង់បោកគេអញ្ចឹងបុកចំណៃវិញបានធម្មតាហើយបាទខ្ញុំតឡើងចំណៃវិញហើយបាទលេបមិនចូលតែវានៅនេះវានៅហៅមាត់ខាងស្ដាំបន្តិចខាងឆ្វេងអស់ហើយឃើញមាត់វាហងហមបាទនៅឈឺកន្លែងហ្នឹងមានតាន់ជាស្រួលហើយទៅនេះមួយមីសាគូមាត់ហើមចេះហើយណាត់លេងវាអីតែនៅហើមពីក្រោមមាត់នេះក្រោមមាត់នេះតែនេះចង់ជិះហើយមើលនៅលើមើលនៅលើមើលហើយយំឆ្កោកក្រោមនោះទេឃើញនៅបាទតែស៊ីចំណីបានធម្មតាបុកពេញពេញគេឥឡូវបាទខ្ញុំហាត់ពី3ថ្ងៃទៅជិះខ្ញុំនៅដាក់ថ្នាំទៅដាក់បានអត់បាន3ដងបានមួយថ្ងៃ2ដងចឹងថ្ងៃនេះដូចជាថ្ងៃទី6ថ្ងៃទី3ថ្ងៃទី6បាទជាបាទ